Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Bapak di Islam tengah kita serlang. Nele tek dai Makkah. Krau pi awai da Allah jam jah ban leuk damkang. Nele tek dai Makkah ni. Keu mien kanlaing phseing phseing tiet da Allah jam jah. Ban kamnot. Samrap je ka thveu ibadat. ដែលជាតម្រូវការរបស់អ្នកមូស្លីមគ្រប់គ្រប់រូបនៅគ្រប់ទិសទីទាំងអស់នៅលើដុនយ៉ានេះដែលអល់ឡោះជាម្ចាស់បានដាក់នៅលើទឹកដីមក្កានេះអញ្ចឹងមិនត្រឹមតែមក្កាតែមួយទេប៉ុន្តែអ្វីៗដែលមាននៅក្នុងទឹកដីមក្កានេះវាសិតតែជាកន្លែងដែលយើងមិនអាចរំលងបានក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះស៊ុបហានវតាឡាក្នុងអដមភាពឬក៏ចំណុចដែលយើងអាចបង្ហាញ អដមភាពផងដែរនៅក្នុងទឹកដីមក្កានេះដោយសារថានៅក្នុងទឹកដីមក្កានេះគឺយើងមានកាបាអល់មុសរ៉ាហ្វាយើងដឹងហើយថាកាបាគឺជាកន្លែងមួយដែលអល់ឡោះជាម្ចាស់បានលើកដំកើងហើយអល់ឡោះបានដាក់កំណត់ថារាល់ការធ្វើអ៊ីបាដាតទាំងអស់ត្រូវតែបែរមុខទៅសម្ដៅកាបាជាពិសេសដូចជាសម្បះយ៉ាងទាំង 7 ឬឥបាដាតមួយចំនួនទៀតដែលពាក់ព័ន្ធនឹងតម្រូវឲ្យបែរមុខសម្ដៅទៅកិបឡាត់ជាលក្ខណៈចាំបាច់ឬក៏ជាលក្ខណៈសុណ័តអ្នកមូស្លីមគ្រប់គ្រប់រូបនៅគ្រប់ទិសទីទាំងអស់នៅលើដុនយ៉ានេះគឺត្រូវតែបែរមុខសម្ដៅទីនោះបើមិនដូច្នោះទេការធ្វើការគោរពសក្ការៈរបស់ពួកគេជាពិសេសគឺរឿងសម្បះយ៉ាងនេះគឺមិនអាចចាត់ទុកជាការត្រឹមត្រូវបានទេដូច្នេះយើងឃើញថា នៅក្នុងទឹកដីដ៏ពិសិដ្ឋនេះយើងមានកាបាមុសរ៉ាហ្វាដែលតម្រូវឲ្យអ្នកមូស្លីមបែរមុខសម្ដៅទិសនោះរាល់ការធ្វើអ៊ីបាដាតគឺអ៊ីបាដាតណាដែលអល់ឡោះបានកំណត់ថាជាការចាំបាច់គឺត្រូវតែបែរសម្ដៅទិសនោះជាការចាំបាច់ហើយអ៊ីបាដាតណាដែលអល់ឡោះចាត់ទុកជាការបន្តបន្សំការបែរសម្ដៅកាបានោះនោះក៏ជាការបន្តបន្សំទៅតាមអ៊ីបាដាតនោះដែរ Allah Subhanahu wa taala បានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននៅសូរអល់បាការ៉ាហ៍អាយ៉ាទី 150 ថា A'udzu billahi minash shaitonir rajim Bismillahirrahmanirrahim Wa min haitsu kharajta fawalli wajhaka shatral masjidil haram Wa haitsu ma kuntum fawallu wujuhakum shatrah Min nei tha Tubai chi neak neu ti na ka daoy neak trou bombai mok robos neak សម្ដៅទឹះមស្ជិតហារ៉មគឺកាបានេះឯងហើយទោះបីជាពួកអ្នកនៅទីណាក៏ដោយគឺពួកអ្នកត្រូវបំមែពុកពួកអ្នកសម្ដៅទឹះមស្ជិតហារ៉មគឺកាបានេះអញ្ចឹងនេះជាបទបញ្ជារបស់ Allah Subhanahu Wa Taala ដែលទ្រង់បានដាក់មកលើអ្នកដែលមានជំនឿត្រូវតែបែរមុខសម្ដៅទឹះកាបាដូច្នេះវាបង្ហាញប្រាប់យើងទាំងអស់គ្នាថាកាបាគឺជាទីតាំង សំខាន់នៅក្នុងទឹកដីដែលអល់ឡោះជាម្ចាស់ចាត់ទុកជាទឹកដីពិសិដ្ឋបំផុតគឺមក្កាមុករម៉ានេះឯងនៅក្នុងកាបះនេះយើងក៏ឃើញមានហាទេសបង្ហាញជាច្រើនជុំវិញបញ្ហាកិច្ចការមួយចំនួនដែលពាក់ព័ន្ធនឹងកាបះនេះដូចជានៅជាប់នឹងជញ្ជាំងកាបះគឺធ្មានថ្មខ្មៅ ដែលថ្មខ្មៅនេះគឺធាតដើមរបស់វាគឺអល់ឡោះឲ្យយកមកពីសូរការរបស់អល់ឡោះហ៊ុសុបហានតាឡាតាមអ្វីដែលមានបញ្ជាក់នៅក្នុងហាឌីសដែលសំលើកយកហាឌីសតេតូនឹងបញ្ហាថ្មខ្មៅនេះនៅពាក់ព័ន្ធនឹងកាបះនេះមករំលឹកប្រាប់អំពីអ្វីដែលរ៉ាស៊ូលសឡាមបានបញ្ជាក់ប្រាប់ទាំងអស់គ្នាកាលរ៉ាស៊ូលឡោះសឡាឡោះអាឡៃវ៉ាសឡាំណាហ្សាលលហាជរុលអស្វាឌុមីនអលជណ្ណាហ៍ وهو أشد بياضا من اللبن فسودته خطايا ابن آدم نكون صحيح ترمذي الشيخ الألباني رحمه الله هذا صحيح من نيتها ثمو خماو ني كوي كي بنجوه وي مو بي سورغا هاي وي مين بو سو خلاง جيڠ بو سو خلاง جيڠ بو تك دوك كو تيت هدي كلا تا خلاง جيڠ سو خلاง جيڠ برل كرب برل تيت ក៏ប៉ុន្តែដោយសារកំហុសរបស់មនុស្សលោកមនុស្សអាដាមនេះធ្វើឲ្យវាទៅជាខ្មៅខ្លាំងទៅជាខ្មៅវិញ
Jenis kerja hadis dapat puan tentang Tuan Hajirul Aswad. Nak kenong nudai Rasul Salaman macam nuh hadis mutiat cumbing panjang Hajirul Aswad ni tak. Ya'ti hazal hajru yawmal qiyamati lahu aynani yubsiru bihima walisanun yantiqu bihi wa yashhadu liman istalamahu bihaqqin. Nakunong Musnad Imam Ahmad min nei tha Rasulullah ban min prasah tha na thngai qiyamah thmo ni Allah che mecha oi vi min phneik 2 samrab meur khoeng hai vi min andat samrab nijie cheng hai samrab yamai tiet samrab tha vi thveu saksei tha bokul na che neak dael mo stiep bia thmo khmau ni thmo Hajirul Aswad ni mo stiep bia ឬ ក៏ មក ថើប វា ដោយ ការ ពិត ចឹង ការ បក ស្រាយ របស់ អ៊ុលម៉ា ថា អល់ឡោះ ជា ម្ចាស់ គឺ ទ្រង់ មាន អំណាច លើ អ្វី ៗ ទាំង អស់ អ្វី ដែល ទ្រង់ ឲ្យ កើត គឺ កើត ទោះ បី ជា ថ្ម ឲ្យ និយាយ គឺ និយាយ ឲ្យ ស្ដាប់ លឺ គឺ ស្ដាប់ លឺ ឲ្យ មើល ឃើញ គឺ មើល ឃើញ នេះ គឺ ជា កុដរោះ របស់ អល់ឡោះ ជា ម្ចាស់ ដែល គ្មាន ម្ចាស់ ណា អាច ធ្វើ បាន ក្រៅ ពី អល់ឡោះ ស៊ុបហានតាឡា ឡើយ ចឹង នៅ ថ្ងៃ កិយាមាត ដោយ ភាព Odong Adam nei thmo khmau da Allah ban banchop pi surga ma ni keu vi ning mien phneik 2 da aich meur khoeng tha nana chi neak dael thlop teu aon stiep vi rư ko chuok vi aon thau vi khrong pe dael teu thveu umrah rư thveu haji nu hai vi aich nijie ban mon trum tae banang vi ko aich meur khoeng dang lư skoal tha nana chi neak dael teu stiep teu pas vi nu ai nih keu chi avai da peak pon nei thmo khmau da peak pon teu ning Ka'bah al-Musharrafah ni. Nak kena hadis mu tiet dal banjak na sahih jami' tha chi hadis dah teram terak dai. Ke tiak ton nang panya rukun yamani. Hai nu rukun aswad meni dah celah pi rukun yamani ma thmo khmau ni ka chmu tha rukun yamani. Injang Nabi ba mi prasah tha man masar rukun al-yamani wa rukun al-aswad yahutul khataya hatton. មានន័យថាបុគ្គលណាហើយដែលបានទៅស្ទាបជ្រុងយាមានីនោះហើយនឹងជ្រុងថ្មខ្មៅនេះគឺអល់ឡោះនឹងលុបលាងនៅកំហុសរបស់គាត់នេះគាត់ជ្រុះនៅកំហុសរបស់គាត់ហើយនេះគឺអ៊ុលម៉ាក់ថាបញ្ជាក់ថាជាហេតុដែលសោះទេត្រឹមត្រូវអញ្ចឹងនេះគឺជាអ្វីដែលរ៉ាស៊ូលសាឡាមបានបង្ហាញប្រាប់អំពីចំណុចមួយចំនួនដែលពាក់ព័ន្ធនឹងកាបាអល់មុសារ៉ាហ្វា ទីតាំងទី2ដែលជាទីតាំងសំខាន់នៅក្នុងទឹកដីពិសិដ្ឋនេះនោះគឺមស្ជីដហារ៉មគឺជាមស្ជីដដែលទទួលបានកសលផលបុណ្យច្រើនជាងគេសម្រាប់អ្នកដែលប្រតិបត្តិសាឡាតនៅទីនោះទោះបីជាសាឡាតជាហ្វារឌូជាកាតព្វកិច្ចឬក៏ជាសាឡាតស៊ុនណាត់ក្តីដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាមដែលលោកមកមានប្រសាសន៍ថា Salatu fi masjidi salatun fil masjidil harami afdalu min 100,000 salatin fi ma siwa min bacaan dalam kitab Ibn Majah wa sahahu Syekh Albani rahimahullah min itha ka pratibat salat nak dalam masjid haram ku masjid Makkah ni vi prasah jing ruko vi min adam maphiep ច្រើនជាង 100,000 នៃសម្បាយ៉ាងបើប្រៀបធៀបជាមួយនឹងការសាឡាតនៅកន្លែងផ្សេងឬក៏នៅមស្ជីដផ្សេងអញ្ចឹងគ្មានមស្ជីដណាមួយដែលហ្វីម៉ាស៊ីវ៉ាគ្មានមស្ជីដណាមួយដែលមានតម្លៃខ្ពស់ដល់អល់ឡោះជាម្ចាស់កំណត់ឲ្យដោយមស្ជីដនៅហារ៉មមក្កានេះទេអញ្ចឹងនេះគឺជាទីតាំងមួយដែលពិសេសបំផុតនៅក្នុងទឹកដីដ៏ពិសិដ្ឋនេះគឺមស្ជីដហារ៉ម ដែលមេតបងប្អូនរបស់យើងតែងតែទៅធ្វើហាជីនៅទីនោះហើយបានសម្រេចយ៉ាងនៅកន្លែងដែលមានបរិការនិងទទួលបានឧត្តមភាពខ្ពស់នោះគឺមស្ជីដហារ៉មមក្កានេះឯងនៅក្នុងទឹកដីពិសិដ្ឋនេះយើងមានទាំងកាបាផងទាំងមស្ជីដហារ៉មផងហើយទឹកដីមក្កានេះគឺជាទីស្រឡាញ់របស់រ៉ាស៊ូលុល្លាហ៍សល្លល្លាហ៍សាឡាមជាងកន្លែងណាទាំងអស់ ព្រោះវាជាកំណើតលោកកើតនៅទីនោះជាទឹកដីដែលរ៉ាស៊ូលសាឡាមជាងគេដោយយោងទៅតាមប្រសាសន៍របស់លោកដែលលោកបានបញ្ជាក់ប្រាប់ថា
Wallahi innaki la khairu ardillahi wa ahabbu ardillahi ilallah. Walau la anni akhrajtu minki ma kharajtu. Rawahu An-Nasa'i. Mien ni tha khiom som sbon nang Allah chi mechah cho tha prakot nah tuk dai makah ni. Rasulullah ban nige tuk kan tuk dai makah ni tha pat prakot nah tuk dai makah ni keu chi tuk dai da lo roba Allah subhanahu wa ta'ala. Hai vi chi tuk dai roba Allah da chi ti sralang bomphot chmua Allah chi mechah. Allah ban leuk dam kaeng Allah ban romlek chmua chi chran yo romlek ampi tuk dai makah ni chi chran nou khnom kompi Al-Quran. Cheng chi ti sralang roba Allah chi mechah. Nabi ban bantot tiet tha prasan ba khnyom ni man trou ukhrijtu ming ti ma kharajtu prasan ba khnyom man trou ban ki banchenh ki deng khnyom chenh pi makkah te chbas chi khnyom man chenh te injeng mien nei tha avai dai rasul salam ban hijrah pi makkah te madinah ni keu doy sa tae ka thveu bok tuk mening man nek sman dol robos popok musyrikin arab vi chi ka deng rasul salam chenh nơi khănông prasam mùi tiết rồi bỏ lột tại tôi nụ bánh hà mà cả này đã chế tí sở lãnh rồi bỏ lột chương chương kiến lúc nơi khănông prasam mùi tiết đã lột bánh này dễ tất cảnh tức đây mà cả thà mà ọt dìa bà bà kì minh bà lạ đình và hạp bù kì y lây ya và lâu là anh qâu mì ọkhara yuni mình kì mà sà kàn tù gây ra kì sahih al-Tirmizi và sahih al-Albani rahimahullah miền này thà មានប្រទេសណាឬតំបន់ណាដែលល្អជាងទឹកដីមក្កាទេហើយវាជាទីស្រឡាញ់ទឹកដីមក្កាជាទីស្រឡាញ់របស់ខ្ញុំជាងគេបំផុតហើយប្រសិនបើក្រុមរបស់ខ្ញុំមិនបានបញ្ជូនខ្ញុំចេញពីទឹកដីមក្កានេះនោះខ្ញុំនឹងមិនទៅរស់នៅតំបន់ណាក្រៅពីទឹកដីមក្កាឡើយនេះគឺជាប្រសាសន៍របស់រ៉ាស៊ូលុល្លោះសល្លាល់ឡាហ៍អាឡៃហិវ៉ាសសាឡាមដែលបង្ហាញអំពីទីតាំងដែលលោកស្រឡាញ់ដែលលោកស្រឡាញ់បំផុតនោះគឺទឹកដីមក្កា ដូច្នេះតំបន់ពិសិដ្ឋពិសិដ្ឋមួយចំនួនដែលមាននៅក្នុងទឹកដីដ៏ពិសិដ្ឋនេះគឺដូចដែលបានរំលឹកអំបញ្ញមិញគឺមាន3ទីតាំងសំខាន់ហើយទី1គឺមក្កាកាបាអមុសរ៉ាហ្វាទី2មស្ជីដហារ៉មទី3ជាទឹកដីដែលរ៉ាស៊ូលឡោះសល្លាល់ឡាហ៍ឡើងជាងគេហើយខ្ញុំនឹងរំលឹកពីអំពីទីតាំងមួយចំនួនទៀតដែលមាននៅក្នុង ទឹកដីដ៏ពិសិដ្ឋនេះគឺទីតាំងពិសេសដែលមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាន ក៏ដូចជាហាឌីសរបស់ រ៉ាស៊ូលឡោះ សល្លាល់ឡាហ៍សម្រាប់ជាការដាស់តឿនរំលឹកដល់បណ្ដាពុម្ពអ៊ីស្លាមដែលយើងទាំងអស់គ្នាបានដឹងអំពីតម្លៃដ៏ខ្ពង់ខ្ពស់ដែលអល់ឡោះជាម្ចាស់បានលើកដំកើងនៅក្នុងទឹកដីដ៏ពិសិដ្ឋនេះយើងសូមឲ្យអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ឲ្យចិត្តរបស់យើងស្រឡាញ់ពេញចិត្ត ទៅជួបទឹកដីដ៏ពិសិដ្ឋនេះហើយនឹងទីតាំងដល់ឡោះជាម្ចាស់បានដាក់នៅលើទឹកដីដ៏ពិសិដ្ឋនេះហើយដល់វ៉ាសលឡោះនប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាបអិចម៉ាអ៊ីនអស្សាឡាមូអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍